Yeah.
Bye.
វិទ្យុទីឡាយកាត់ជិះដល់ពីរដ្ឋវិទ្យុវាយឆ្វេងថយផុតពីរដ្ឋវិទ្យុពីឡាយដល់ជូលគាត់ឆ្វេងបានតែមួយជើងដល់ជូលពីឡាយទីឡាយទៅដល់ជូលទេវីនៅបានតែប្រយុទ្ធមួយចាប់ប្រោចាក់ជង្គង់ជង្គង់ជង្គង់របស់ទេវីជង្គង់របស់ឯឡាយលោកញ៉ាក្រាំបាយដល់នេះឡាយដល់នេះឡាយWow.
Yes, sir.